សូមស្វាគមន៍អ្នកទាំងអស់គ្នាហើយសូមជម្រាបសួរផងដែរមកកាន់ការរៀនហ្គីតាជាមួយគ្នាអរគុណច្រើនថ្ងៃនេះយើងនឹងហ្វឹកហាត់នៅយើងនៅតែបន្តការអនុវត្តនៅខ្សែទី1ទី2ដដែលអញ្ចឹងយើងអនុវត្តរហូតដល់យើងស្ទាត់អញ្ចឹងនេះយើងមានលំហាត់ថ្មីក្របថ្មីក្នុងការយើងអនុវត្តជាមួយនឹងគ្នាតោះអរគុណច្រើនយើងមានលំហាត់3ជាមួយគ្នាថ្ងៃនេះក្នុងការអនុវត្តបន្តទៀតសូមមើលទៅកាន់អេក្រង់យើងនឹងចាប់ផ្ដើមហ្វឹកហាត់នៅលំហាត់ទី1ជាមុនសិនតោះសូមចាប់ដើមដោយគ្រាប់មីខ្សែចំហ2 3 4មីហ្វាសល់ហ្វាមីស៊ីដូរ៉េដូស៊ីដូរ៉េមីហ្វាសល់សល់ដូ2 3 4អរគុណច្រើនយើងបានអនុវត្តនៅលំហាត់ទី1ជាមួយគ្នារួចហើយសូមអ្នកទាំងមីភីមអនុវត្តបន្តទៀតតោះឥឡូវខ្ញុំនឹងបង្ហាញនៅក្នុងលំហាត់ទី2យើងចាប់ដើមដោយគ្រាប់ដូ1 2 3 4ដូដូមីមីរ៉េរ៉េដូហ្វាមីរ៉េដូស៊ីរ៉េដូបាទតោះឥឡូវយើងខ្ញុំបានបង្ហាញនៅលំហាត់ទី2វាហើយយើងនឹងមើលមកកាន់លំហាត់ទី3ចុងក្រោយ1 2 3 4C Re Do Mi Re Fa Mi Sol Sol Mi Fa Re Mi Do Re Si Do Do សូមអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះសង្ឃឹមថាអ្នកទាំងគ្នានឹងព្យាយាមឲ្យអនុវត្តជាមួយនឹងគ្នាអញ្ចឹងខ្ញុំជឿថាការរៀនបែបនេះជាមួយនឹងក្របភ្លេងបែបនេះប្រហែលជាមានការធុញទ្រាន់ប៉ុន្តែបើសិនជាអ្នកទាំងគ្នាអត់ធ្វើព្យាយាមក្នុងការដែលហ្វឹកហាត់វាបានល្អនោះអ្នកទាំងគ្នាប្រកបជាលេងហ្គីតាបានយ៉ាងល្អដែរអរគុណច្រើនបើសិនជាមានចម្ងល់សូមខមមិនខាងក្រោមហើយក៏ដូចបើសិនជាខ្ញុំបង្រៀនទៅមានការខ្វះខាតត្រង់កន្លែងណាសូមខមមិនដើម្បីកែតម្រូវទាំងអស់គ្នាសូមអរគុណសូមកុំភ្លេចចុច Subscribe នៅ Channel របស់ខ្ញុំដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ